ชามยมเตียดน้องมกจูนดอยตะกร้อยไอซ์บัมจะมีสู้กับเจสซี่ได้อ่ะคุณยงบุญเล้งเจสซี่กับเจสซี่อ่ะคุณ It's a beautiful sunny day ยงแดดแปรสากลมากันกันวิธี quote นายโอเคจังไงนั่งยืนดังมาสั่งร้าย quote แต่บองโอนยังมันพยามาแล้ว quote แนวนึกห้องกระบบและซอกแอร์บ้าไอซ์เนี่ยโอเคจังเนี่ยได้พยายามโฟดมันมีออกแก่ตัวมันกระบบนั้นก็โดยที่ตัวมันแก้วเดี๋ยวซาซาจะได้ชมแก้วแฉะแฉะติ๊กมองกระดาษมือจังยังสวีทสวีทใจนั่นไงอะไรหลับมองแฉะแฉะWhat the fun? อะไรก็มาคาเฟ่ยูคือยังโจแต่ดาโคแต่มาดองพอซาบ้าว No because single โอเคมาเลยแท้กวาดมีพญาจูน่ะเก้เลยแซกวาดนั่งซิงเกิลนั่งเนี่ยตอนนี้กวาดซิงเกิลอะไรแต่ยายกวาดบ้านนายฮาจีเอาไว้บาสไรไรส์แอดสไลน์โรคแต่โปรสแอดนั่งจอโปรอักระบานไปตึกเกทแฮสไรอักระยังนาสไลน์โรคแต่โปรสแอดตะโคเหมือนฮอตฮอตแต่เนี่ยฮะนายยมก็ได้นะใจสะอาดโฮสไลน์กับทอโคตรฮอตโคตรใส่ยาสไลน์เจือนก็หมดเลยนี่ปลาแมนใสสะอาดฟองกินโคตรนี่คือบ้านมาปีรอดวันใหญ่แท้รอการสลังมันจำบัดตัวแต่บ้านรุ่นเนยจมูกนี้หรือบ้านเรียกการจมูกนี้เติมภายแต่ก็ได้สลังเต้ได้วิเชียรำล้อล้อการจำนายเป้บริยดำเงินไหลในกมายนี้นั่งใจใจปีรำจมูกนี้ตะบนจมูกก็หายทักก็ได้สลังได้ก็ร้านใหญ่แท้แฟรนด์โซนแฟรนด์ชิพก็แกทักก็ได้สลังได้Friendzone friendship โอ้ friendship มวย friendzone ข้อนี้อ่ะ friendzone นั่นระเบียบวิค่ายืนสลังเก็บเป็นใต้เก็บชัดเรียนทำชีมัดแค่ใต้ friendship คือเกย์เราอันเคทำในทำมัดเพียบแมนอ๋อชอบ friend with benefit อันนั้นเลิฟเดย์อะไร what the fun จังเลยฮะได้สลังนั่นมันจะต้องแต่มวยหึงสนาห้าพอหนึ่งใส่ไอชีก็ได้สลังชมวยนักโคซ่าชมวยนักมัดแค่ชมวยนักเนี่ยมันใต้ชมวยครูนยืนนั่งนั่งไงมาปีเปิดเฮงบานพร้อมปิดแอร์ชุดไหนស្រីធួតរបស់គាត់ថាស្នេហាមិនមែនមើលទៅប្រៀបដូចជាកលាបនឹងមេអំបៅគ្រប់ពេលនោះទេការបកស្រាយរបស់គាត់គឺគាត់និយាយថាពេលវេលានៃការដែលមនុស្សពីរនាក់ស្រឡាញ់គ្នាភាពប៉ះទង្គិចតែងតែកើតមានឡើងមិនថាស្នេហានោះមើលទៅអស្ចារ្យគួរឲ្យចាប់អារម្មណ៍យ៉ាងណានេះចង់ឲ្យថាយើងទៀតហើយនិយាយទៅមិនថាខូនេះដូចបាញ់ចំតែពីរនាក់យើងហ្នឹងហ៎វាជាការបិទអ្នកទាំងអស់គ្នាពេលដែលយើងស្រឡាញ់គ្នាគេហៅថាចានក្នុងរាវគង់តែទង្គិចទេអឺមិនថាគ្រួសារមិនថាស្នេហាទៅវាងប្រុសនិងស្រីវលេងនិងដេប្រាយយ៉ាងទេគឺត្រូវតែមាននៃអាការដែលយើងឆ្លោះគ្នាបន្តិចបន្តួចអីចឹងសំខាន់គឺយើងចេះអធិស្ឋានគ្នាទៅវិញទៅមកលើកលែងតោះគ្នាទៅមកដោះអារម្មណ៍ចឹងអ្នកទាំងអស់គ្នាអឺខ្ញុំគឺតែតែលើកលែងឲ្យដេប្រាហូតទោះបីជាពេលខ្លះគាត់មកឆ្លោះជាមួយខ្ញុំអត់ប្រយោជន៍ក៏ដោយបងអ្នកមកហៅបងមុនតើមកថាអត់ប្រយោជន៍អេមិនបើអត់ប្រយោជន៍បងណាមកហៅបងមុនបងអ្នកហៅមុនមុនយល់ទេហៅបងមុនបានក៏ហៅផ្សេងទេណារីគាត់ជាស្ត្រីភេទគាត់និយាយថាមនុស្សពីរនាក់ស្រឡាញ់គ្នាមិនចាំបាច់ត្រូវបង្ហាញឲ្យអ្នកណាដឹងក៏បានគេចាំថាឲ្យយើងគេចាំថាឲ្យយើងពងចាំថាខ្ញុំមិនមែនចាំថាពួកយើងមែនយើងផុសផង story ផង video ផងអូខេអញ្ចឹងមើលគាត់បោះចែកក្នុងថាក្តីសោករបស់យើងមិនមែនថិតលើអតីតមើលមកយើងថាយើងយ៉ាងណាទេសំខាន់យើងមានក្តីសោកនៅពេលយើងយល់ពីគ្នានិយាយទៅគាត់អាចថាដោយគូនោះដែរគូខ្លះគឺគាត់ចង់បង្ហាញគេដឹងថាពីអ្នកគាត់គ្រប់អានគ្នាមែនគូខ្លះអាចចង់ឲ្យមានគេមកឈានលេងថ្ងៃទៅក៏គេចង់ទុកតែពីអ្នកគេចូលសម្រាប់ខ្ញុំវិញអានឹងភិកច្រើនក៏ប្រុសសាវ៉ាសាវ៉ាគេចង់ដូចគេតែថាគេមានអាសាតែគេអត់ public ទៅគេយកស៊ីស្បានច្រើនអីចឹងណាហ្នឹងហើយមួយណែបងលួយស្រឡាញ់គេមួយអ្នកឯងលួយមើលគេរហូតតែមិនដឹងថានៅពេលនេះគេមានសង្សារនៅព្រោះគេរស់រាយស្មោះត្រង់ចំពោះមនុស្សដែលចង់មិនខ្លួនចឹងរីកហ្នឹងគាត់លួយស្រឡាញ់តាយួយថាតាស
single ឬក៏មាន boyfriend ដែរចឹងជួយខែផងតាអើយតាតានៅទីណាកុំភ្លេចបើសិនតាបានមើលវីដេអូនោះហើយឆ្លើយប្រាប់រៀបផងថាតាមានខំតាដែរចឹងរៀបបើសិនជាមានភាពក្លាហានអាច mention តានៅក្នុងទៅគាត់នឹងដឹងហើយថាអូយើងខំសេះខូចមកពីរចនាភេទបុរសដូចគ្នាបាទជូនចំពោះជូនចំពោះ #or មានដូចជារត់រាជរៃរាគាត់ថារាជនីរាវីរានីរានីរារូរីរាំងវិញរងរៈរៈវិញវិញវិញរៈវិញវិញឲ្យខ្ញុំបំភ្លេចនេះខ្ញុំអាចបំភ្លេចបានតែបើឲ្យខ្ញុំបំភ្លេចអនុស្សាវរីយ៍ល្អល្អដែលធ្លាប់សាងជាមួយនេះខ្ញុំបំភ្លេចមិនបានទេគាត់បោះស្រាយថាកន្លែងដែលធ្លាប់ដើរលេងញ៉ាំអីការនិយាយណែនាំគ្នាអូនិយាយណែនាំគ្នាទៀតដោយគ្រូបរិញ្ញាការបារម្ភពីគ្នាឧបសគ្គដែលធ្លាប់ឆ្លងកាត់នឹងរឿងរ៉ាវជាច្រើនទៀតដែលយើងបានសាងជាមួយគ្នាវាមានច្រើនហើយសែងមានក្តីសុខដែលมันអាចបំភ្លេចបានបើតាមខ្ញុំគិតថាបើសិនជាវាជាអនុស្សាវរីយ៍ដ៏ល្អយើងមិនចាំបំភ្លេចអនុស្សាវរីយ៍ល្អល្អហ្នឹងយើងអាចគ្រាន់តែថាអូខេយើងអាចរៀនយល់ពីអនុស្សាវរីយ៍ហ្នឹងហើយធ្វើឲ្យអនុស្សាវរីយ៍ហ្នឹងកុំឲ្យវាមានផលប៉ះពាល់មកលើអារម្មណ៍យើងទាំងឯងណាគាត់អីចឹងទៅប៉ុន្តែបើយើងគិតថាវាជាអនុស្សាវរីយ៍ដ៏ល្អយើងមិនបំភ្លេចវាក៏បានដែរខ្ញុំអូនដែរនៅកងសាចៅណាអូអត់មានសងសាចៅក៏ដែរមានក្រាស់អូនដែរនៅក្រាស់ចាស់អូនឯងអត់ចាឡើយអត់ដងមានបងអីដល់គេទៅអីត្រូវហើយNo ខ្លួនមួយទេកុំចាំជីកទូក2សុំជីកទូក3បាននេះយើងស្រឡាញ់មួយឲ្យដឹងមួយកុំវាវេទៅតាមខ្យល់ហេតុអីមកគេចាំជីកទូក2តែឡើងវាជាមូលហេតុជួនកាលយើងអាចធ្វើឲ្យគេស្រឡាញ់អត់គ្រប់គ្រាន់ដែលក៏យើងអត់បានយល់ពីចិត្តគេអញ្ចឹងទៅតែបងនៅតែអត់ support ការជើងមួយជីកទូក2តែបើថាយកសំសាម្ដង2ហើយឲ្យសំសាហ្នឹងស្គាល់គ្នាទៅវិញទៅមកអានេះមិនបងជីកទូក2ដែរអានេះជីកទូក2ដែរតែខ្ញុំឃើញនៅស្រុកគេគេស្រឡាញ់គ្នាអញ្ចឹងអត់អីហ៎បងចង់មែនអត់ទេបងគ្រាន់តែលើកឧទាហរណ៍អត់ទេបើបងចង់អូនមានមនុស្សម្នាក់ទៀតចង់ណែនាំបងស្គាល់អត់ទេNo. យកពាក្យគេថាគេចាំងតេះហ៎ចាំងតេះចិត្តអត់ចាំងតេះចិត្តចាំងតេះបងទៅលេងទេបងទៅលេងទេចិត្តជាក់ជាអងមានណា quote មួយទៀតមក2 Meijing អូ Meijing អូលែងខ្វល់នឹងខ្ញុំហើយមែនទេសញ្ញាសួរបន្តមានស្រឡាញ់គេបានពីឆ្នាំសុំតែខ្លះពិសេសក៏លេងចាំមិនដែរមកពន់ពេលផ្ញើសារយូរយូរទៅធ្វើតែខ្លះមកក៏មានបន្តការស្រឡាញ់គ្នាដំបូងតោះទៀតបាទអត់តន់ចប់ទេតន់ចប់ទេទីបំផុតខ្ញុំក៏បានដឹងថាដោយសារតែចរិតឲ្យគេទៀតត្រូលរបស់ខ្ញុំគឺធ្វើឲ្យខ្ញុំបាត់បង់មនុស្សអមម្នាក់នៅក្នុងជីវិតរបស់ខ្ញុំចប់នេះគឺមិនមែនជា quote ប៉ុន្តែនេះគឺជាសម្បត់ស្នេហាមួយដែលនិយាយពីនារីម្នាក់ដែលគាត់ដឹងកំហុសនៃការធ្វើខុសរបស់គាត់ដែលគាត់បានខុសពីកំហុសដែលគាត់បានធ្វើខុសដែលគាត់ខុសអីគេចេះថាគាត់អាត្មាញោមនិយាយគាត់យល់ពីអារម្មណ៍របស់គាត់បាទខ្ញុំមិនមែនថាអីតែខ្ញុំអានតាមម្លឹងហ្នឹងណាតាមអីដែលគាត់សរសេរហ្នឹងមកហើយបាទគាត់អាត្មាញោមគាត់ចាំតែគេត្រូវគាត់មិនដែរយល់ពីគេគាត់គិតតែខ្លួនឯងគាត់មិនដែរបានបើកតែសួរថាតើគួរធ្វើម៉េចឲ្យល្អជាងមុនទេទាញឲ្យមេរៀនមួយដែលយើងបានថានាំឲ្យសម្បីកាករ៉េបូក 2AB បូក B ការ៉េស្មើ A ការ៉េបូក B ការ៉េហើយនាំឲ្យយើងនិយាយថាពេលស្រឡាញ់គ្នាកុំអាត្មានិយមគុំកត់តែខ្លួនឯងត្រូវតែចេះនិយាយគ្នាទៅវិញទៅមកអញ្ចឹងវីដេអូរបស់យើងក៏ឈានមកដល់ទីបញ្ចប់ហើយអ្នកគ្រាឈ្មោះអ្នកដែលឈ្នះរង្វាន់នៅក្នុងវីដេអូនេះយើងនឹងដាក់នៅក្នុងចុងវីដេអូហើយក្រុមចាញ់នឹងប្រកាសតំណងទៅហើយអ្នកដែលយើងអត់ទាន់បានអាន quote របស់គាត់អីកុំថាអានសម្ពុតចិត្តព្រោះយើងនឹងមានវគ្គក្រោយៗតទៀតហើយអ្នកដែលអត់ទាន់បាន submit quote ទេឬក៏អត់ទាន់បាន submit សារស្នេហាទេឥឡូវយើងឡើងហាយ quote ហើយព្រោះវាសារតើវាជាសារស្នេហាម្ដងដោយគាត់មិនចេះឡើងវិញមកអញ្ចឹងហ្នឹងហើយអាចបន្តការ submit មកជួនកាលយើងអាចយកឱកាសហ្នឹងដើម្បី
โดยពួកខ្ញុំជាអ្នកនាំសារម្នាក់ឯងចឹងដើម្បីឲ្យអ្នកទាំងគ្នាហើយមានឱកាសឈ្នះរង្វាន់ទៀតកាសេរីរង្វាន់មកយើងមានកែវទឹកមានកាអាវមានសភើកតាច្រើនមែនតើពី Ice នឹងឲ្យអ្នកទាំងគ្នាចឹងអរគុណអ្នកទាំងគ្នាដែលបានតាមដានទស្សនាវីដេអូតាមដានរាល់ចប់បើសិនជាចិត្តកុំភ្លេចចុច Like ចុច Share មួយផងហើយបើមានកំហុសក៏ឆ្លងផងណាសូមខន្តីអបិយទោសផងដោយសារតែយើងចង់សប្បាយទាំងអស់គ្នាអ្នកខ្លះយើងក៏បាញ់ឈឺឈឺតិចទៅអ្នកខ្លះយើងក៏លេងសើចអីចឹងទៅនឹងសង្ឃឹមថាអ្នកទាំងគ្នានឹងបើកចិត្តទៅនេះហើយយកយល់ជាមួយពួកយើងហើយបើសិនចង់ទស្សនាទៅដែរ Click ខាងនេះគ្នានេះបានចឹងពីកម្មវិធី First Snack សូមអរគុណសូមជម្រាបលា Bye bye